lang đo việc đại prot bay đo và sai project Darren Lok ni king Darren Lok ឱកាសច្រើនខណៈដែលម៉ាឡេស៊ីមានសម្ពាធជាមួយនឹងក្រុមអាយ៉ានេះឱកាសចាប់ផ្ដើមប្រកួតព្រ្លៀមតិចបាប៊ីសមានឱកាសបានមកគ្រាប់ទៅហើយពីកីឡាកីឡាករមកចៅលេខ9បាទវ័យ31ឆ្នាំផាត់តលីអត់អាចមានគ្រប់បាល់តែទីពុតប៊ីដែលបាត់ទៅហើយបាទម៉ាឡេស៊ីកំពុងដាច់មួយជើងនៅខ្សែការពារម៉ាឡេស៊ីឡើងទៅលើវិញអាលេខ9បាទកំពុងតែប្រជែងយកបាល់ជាមួយនឹងអេវ៉ាន់ហ្វេនឌីអាយ៉ាកម្លាំងគ្រុតគ្រុតនិងគ្រុតអាយត្រូវបានផ្លត់ឡើងយ៉ាងសម្រិតសម្រាំងពីគ្រឿងផ្សំនិងវត្ថុធាតុដើមល្អល្អជាពិសេសមករបស់ក្រុមម៉ាឡេស៊ីសាប៉ាវីលើកចុះមកទៅមិនខ្លៃនេះចូលបាទខ្សែប្រយុទ្ធពាក់ស្រាក់លេខ9ដារ៉ែនលុក6ឲ្យក្រុមជម្រើសជាតិចង្វាក់ដែរក្រុមបាទសង្ហបុរីមិនយល់ចិត្តគ្នាក៏ដូចជាមិនសូនបាទគួរធ្លាក់មែនតើបាទសម្រាប់ការលេងបាទក្នុងនាមបាទជាអ្នកអាស៊ីសជាអ្នកបាទខ្សែប្រយុទ្ធដារ៉ែនលុកនេះបីចែករំលែកភាពរីករាយបាទឥឡូវនេះឱកាសសម្រុករបស់ក្រុមម៉ាឡេស៊ីបាទសាក់ក្រុមបាទលេងនៅខាងក្រៅមួយមួយបាទសារុលបញ្ជូនឡើងមកលើបាទលោកទស្សនាការប្រគល់បន្តទៀតកន្លែងនេះឱកាសរបស់ក្រុមជំនួយជាតិម៉ាឡេស៊ីបន្តទៀតហើយទៅបញ្ជើងឡើងទៅលើខ្សែការពារតែទៅមិនទាន់ផុតទេឱកាសម៉ាឡេស៊ីតែតម្លាក់មួយជំនួយជាតិម៉ាឡេស៊ីនេះជាអ្នកដែលសុទ្ធបញ្ចូលបាទឥឡូវនេះការសម្រុករបស់ក្រុមម៉ាឡេស៊ីបាទកឹបមួយតាំងនេះលើកចូលមកតែឡើយការជួលមកស្លាខាងឆ្វេងរបស់ក្រុមម៉ាឡេស៊ីបាទលេខ9តារ៉ែនលុកមួយទល់មួយទាញបានបញ្ជូនបន្តឲ្យបាទរ៉ូវែនហេលរ៉ាន់បាទត្រង់មកចំណុចកន្លែងនេះបាទមិនផុតក្បាលបាទត្រង់នេះក៏សម្រុកបាទ Harry Harun បាទផ្ដាច់មួយជើងត្រង់ចំណុចកន្លែងនេះឱកាសសម្រុកសាយថ្មីបាទ Ivan Fendy បាទដូចចំណុចដែលមានម្នាក់បាទត្រូវបានដកខ្លួនមុនការប្រកួតនេះចូលមកដល់បាទបច្ចុប្បន្នប្រកបអាជីពជាខ្សែប្រយុទ្ធនៅក្លឹប BG បាទទុំដូចគ្នាផងដែរចំណាក់លោកអញ្ញាកណ្ដាលផងដែរត្រង់ចំណុចកន្លែងនេះបាទ Zahalim បាទទម្លាក់មួយទម្លាក់ពីរឥឡូវនេះស្ថានអេយ៉ាឆាបាល់បានទៀតហើយបីគ្រប់កាត់ឡើងរិះសាបែបនេះហើយឥឡូវចង់រកគ្រាប់បាល់ទី4ទៀតមែនបាទលោកអ្នកទទួលបានតិនន័យ Intrigue 3សម្រាប់ប្រើប្រាស់ទូទៅនិង 5GB បន្ថែមសម្រាប់មើល YouTube លេង TikTok និងស្ដាប់ភ្លេងនិងការតេក្នុងប្រព័ន្ធ500នាទី500សាជាប់ដោយចុចកាយ1707កាយ2ទុំជ្រូក